បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គមបាទ YouTube ទាំងអស់គ្នាបាទកណាពេលដែរខ្ញុំមានព័ត៌មានបាទថ្មីៗមកជម្រាបជូនដែលមានចំណងជើងថាអនិច្ចាណាស់ថាថៃដល់កម្រិតលំបាកតែភូមាវិញក៏មិនចាញ់គ្នាដែរគ្រោះមកដល់3ជាន់គ្នាក្នុងពេលតែមួយមីយ៉ាន់ម៉ាដោយដឹងស្រាប់ហើយថាបច្ចុប្បន្ននេះថៃកំពុងតែស្ថិតក្នុងស្ថានភាពពឹកវល់ជាខ្លាំងព្រោះតែការរាលដាលនៃជំងឺ COVID-19 វាយលុកយ៉ាងខ្លាំងរហូតដល់មានអ្នកជំងឺដេកស្លាប់តាមចិញ្ចើមផ្លូវព្រោះមន្ទីរពេទ្យខ្វះក្រែបព្យាបាលដោយសារមានចំនួនអ្នកឆ្លងច្រើនពេកយ៉ាងណាក្តីប្រសិនបើកលេសទៅក្នុងប្រទេសតំបន់អាស៊ានមីយ៉ាន់ម៉ាហៅភូមាវិញក៏មិនខុសគ្នាឆ្ងាយប៉ុន្មានដែរស្របពេលកម្រិតនៃការឆ្លងកូវីដក៏មានចំនួនអ្នកស្លាប់ច្រើនកាន់តែកើនឡើងហើយនោះភូមាត្រូវជួបគ្រោះ2ជាន់បន្ថែមទៀតក្នុងនោះគឺរដ្ឋមួយក្នុងប្រទេសភូមាកំពុងទទួលរងទឹកជំនន់ក៏ធ្វើឲ្យរងការខូចខាតយ៉ាងច្រើនតែក្នុងនោះប្រជាជនក៏ត្រូវស្លាប់ក្នុងការធ្វើរដ្ឋប្រហារថែមទៀតផងគបញ្ជាថានេះបើយោងតាមការបញ្ជាក់របស់ខ្មែរធូមរោដែលបានបញ្ជាក់យ៉ាងដូចនេះថារូបភាពប៉ុន្មានសន្លឹកនេះឃើញហើយខ្លោចចិត្តយ៉ាងខ្លាំងຕົកជាន់ຕົកហើយភូមិជួបគ្រោះ3ក្នុងពេលតែមួយបញ្ហាទី1 COVID-19 ទី2គ្រោះធម្មជាតិទី3ស្លាប់ដោយសាររដ្ឋប្រហាររបស់យោធាក្រុមជំនួយជនស៊ីវិលមីយ៉ាន់ម៉ាដើរប្រមូលសាកសពតាមផ្ទះអ្នកភូមិអ្នកដែលស្លាប់ដោយសារ COVID-19 បញ្ហាប្រឈមបន្ថែមទៀតគឺទឹកជំនន់នៅរដ្ឋការ៉ែនដោយដឹកសាកសពតាមទូកយកទៅបូជាឆ្ងាយពីភូមិអ្នកស្រុកតួលេខដែលឆ្លងថ្ងៃទី28ខែកក្កដាឆ្នាំ2021ជិត 5,000 ករណីនិងស្លាប់ច្រើនជាង300នាក់បាទឥឡូវនេះស្ថានភាពបាននៅប្រទេសភូមាបាទនិងប្រទេសថៃបាទកំពុងជួបបាទ COVID-19 ផងបាទជួបវិបត្តិបាទដោយទឹកចំនួនបាទថែមទៀតផងបាទកាន់តែវិវរហើយបាទព័ត៌មានមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនកុំភ្លេចបាទជួយ Like Subscribe និង Share ដើម្បីទទួលបាននៅព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា